ជម្រាបសួរឬជាសួស្តីទៅកាន់ពុកម៉ែបងប្អូនសាច់ថ្មីម្ដងទៀតបាទស្វាគមន៍មកកាន់ channel បាទពិសេសខ្ញុំម្ដងទៀតហើយយប់ហ្នឹងគឺយើងមកដាក់ប៉ាកៃនៅមាត់អណ្ដូងទៀតហើយបាទហើយខ្ញុំដាក់ប៉ាកៃក្នុងដងដែរព្រោះទៅកម្មស្រែវាចាប់ដើមស្រង់ទៅក្នុងដងអត់លិញហើយតាមខ្សែពោកស្ញាញ់ហ្នឹងបាទឥឡូវហ្នឹងគឺយើងមកមើលប៉ាកៃមួយដែលវាមានទម្ងន់ 5 គីឡូលាក់ចូលក្នុងទឹកស្តាក់បងប្អូនអ្នកទាំងអស់គ្នាអើយនេះអ៊ឹះអ៊ូអ៊ូអ៊ូធំមកអ្នកទាំងអស់គ្នាអើយវ៉ាវអ្នកទាំងអស់គ្នាអើយធំមកមួយនេះម៉ាយអូប៉ុណ្ណានេះប្រកបបាទហើយអ៊ូចង់ប៉ុនកោជើងខ្ញុំអ្នកទាំងអស់គ្នាអើយខ្ញុំចាក់បានមួយចង់ប៉ុនកោជើងដែរមើលកោជើងខ្ញុំនៅត្រីចង់ប៉ុនខ្ញុំម៉ាយអូនងធំធំណាស់លោកខ្ញុំបិណ្ណើទៅហៅទៀតអ្នកទាំងអស់គ្នាមកអូត្រីធំណាស់កចាស់ងោងបងប្អូននឹងអ្នកទាំងអស់គ្នាឡើយខ្ញុំធ្វើការត្រីមួយសិនហើយចាំយកទៅអើយពេញមិននួយហើយខ្ញុំធាត់សាច់ថ្មីអ្នកទាំងអស់គ្នាមើលម្ដងទៀតឥឡូវខ្ញុំមិនទាន់បិននួយហើយទេតាមដងនោះគឺអ្នកទាំងអស់ខ្ញុំដាក់បានពីប៉ាកៃទេឥឡូវគឺឃើញថាប៉ាកៃអាពីនឹងគឺជាប់មួយអ្នកទាំងអស់គ្នាធំមែនតែនបងប្អូនខ្ញុំមកកោដៃខ្ញុំមិនត្រីហូបគ្នាស្រឡះបងប្អូនអ្នកទាំងអស់គ្នាឥឡូវខ្ញុំធ្វើការត្រីមួយសិនចាំពេញបិននួយហើយខ្ញុំទៅប៉ាកៃហ្នឹងទៅពុះលឺមួយទៀតហើយអ្នកទាំងអស់គ្នាលឺមួយទៀតហើយមើលមកជាប់អត់មើលថាពីប៉ាកៃអូអូជាប់មួយទៀតហើយអ្នកទាំងអស់គ្នាអើយអានេះធំណាស់នេះក៏ប៉ុណ្ណឹងអឺនំឆៃវើអាណាលេងស៊ីជាប់ទេត្រីចេះប្រែងអ្នកទាំងអស់គ្នាត្រីលេងប្រែងឲ្យឈុតឆាបងគេស៊ីមជាប់ផងវាបៀមជើងកែគឺថាជើងកែប្រែមានខ្មុំចឹងឥឡូវនឹងគេធ្វើការដាក់វិញណាឥឡូវខ្ញុំដោះត្រីធំមួយយកទៅដាក់ក្នុងស្បៃហើយចាំយើងទៅដាក់ប៉ាកៃទាំងអស់នេះទៅបាទខ្ញុំមិនទាន់បានដោះត្រីនឹងទេឥឡូវហ្នឹងគឺខ្ញុំដើរមកយកស្បៃហើយខ្ញុំដើរមកយកស្បៃហ្នឹងក៏ដាក់ភ្នែកទៅក៏ឃើញត្រីរੂឡើង3អ្នកទាំងអស់នេះនៅតាមផ្លូវទៅពេលឥឡូវខ្ញុំគិតថាអាកន្លែងហ្នឹងវាអត់មានទឹកចឹងខ្ញុំទុកចោលនៅហ្នឹងសិនឥឡូវនេះគឺយើងដើរមកមើលត្រីវិញបាទនេះដាក់បានអឺសបប៉ាកៃតើប្រហែល5ប៉ាកៃទៀតទេអ្នកទាំងអស់នេះដែរខ្ញុំដាក់គ្រប់ហើយប៉ុន្តែឥឡូវហ្នឹងគឺខ្វះនុយអ៊ីបាននុយមួយឯនេះពេញអូអនុយនេះដាក់ហើយអ្នកទាំងអស់គ្នាពេលដាក់ហើយទៅខ្ញុំដោះវាចេញវិញទៅស្មានស្នាមមាត់ចឹងជឿមិនបាច់ចាប់វាដាក់ទេខ្ញុំចាប់តាណាស់ថ្មីៗដាក់បានហើយហ្នឹងហើយអ្នកទាំងអស់គ្នាត្រីរੂ3ហ្នឹងដល់កោនេះនេះអ្នកទាំងអស់គ្នាប្រមកប្រាក់ទឹកក្លុងហ្នឹងអនុរੂរੂចូលវិញណាពីរនោះមួយនេះមួយហ្នឹងហើយអ្នកទាំងអស់គ្នាឥឡូវខ្ញុំទុកយូរចាប់វាទៅទៅទុកយូរហ្នឹងបើអាសាដល់ហើយយកនឹងដែរគឺបានត្រី2ហ្នឹងខ្ញុំធំខ្ញុំចាក់បានមួយហើយខ្ញុំចាប់បានមួយចាក់មួយចាប់មួយអើយដាក់ប៉ាកៃមួយចំណំចាប់នេះនុយហ្នឹងនុយកែចាប់នុយសិនពោះនុយវាពិបាករੂតើបញ្ញាណុយហើយឥឡូវខ្ញុំចាប់ត្រីម្ដងនិយាយរំត្រីខែហ្នឹងវារូលបណ្ដោយអត់ខែតិចខែអញ្ចឹងមិនដឹងជាល្មិចវាអញ្ចឹងតែបងខ្ញុំឃើញតាមភ្នំនេះទាំងអស់នេះខ្ញុំសត់ធម្មតានេះទូទូទៅរូលអាធម្មធម្មចូលអើយងោមតាំងពីនេះហ៎តាំងពីអាទឹកវានៅច្រើននោះដល់ពេលអាទឹកទូចវាឡៃទៅរំច្រៀងលេងសបាយក្នុងស្រែដល់ពេលលើតាំងឲ្យភ្ញាក់ខ្លួនព្រើថាអូអញវេទនីតើនេះត្រីវេទនីទៅឯងចាប់បណ្ដោយឯងជួយឯងទៅឡើងផ្សារវល់អស់ហ្នឹងឯងទាំងអស់នេះឥឡូវចាប់អស់ហើយនេះត្រីរូលមកពីអាកឡុកនេះនៅមិនមិចវាអញ្ចឹងវាឡៃទៅរំច្រៀងលេងសបាយក្នុងស្រែដល់ពេលមិនអញ្ចឹងទៅអត់ក្រិញហើយវាឡើងមកវិញអ៊ំតែមួយទៀតឥឡូវហ្នឹងខ្ញុំធ្វើការចាប់ប៉ាកៃអីចាំកែបាយទៅដល់កៃខ្ញុំទៅបានតែខ្ញុំថតនៅទាំងអស់គ្នាទស្សនាលេចទៅបាទប្រហែលពេលដែលដាក់ប៉ាកៃយប់យប់មានអារម្មណ៍ថាក្រនុយដល់ហើយអ្នកទាំងអស់គ្នាមើលចាប់បាននុយតែ2 3នុយនេះយ៉ាប់មែនទេចាប់ព្រោះនុយមែនទេមិនថតឥឡូវហ្នឹងក៏ប្រហែលមែនទេមិននៅទៅវាទៅណាអស់បាទអង្ការត្រីមិនទាន់ស៊ីនោះនិយាយពីអ៊ំអ្នកទាំងអស់គ្នាចាប់មួយទៀតហើយចាប់មួយទៀតហើយត្រីក្នុងដងធំទេនេះអូយប៉ុនប៉ុនមេដាយចាប់បាធំមួយទៅឥឡូវសល់ប៉ុនមេដាយចាប់ដែរសំខាន់ទៅវាជាប់ជីមិនជីទៅមកដាក់ស៊ីដាច់មកស៊ីដាច់មកនេះខ្ញុំមានតែនុយពងខ្វាត់ផងបាទនុយច្រើនមិនទេស៊ីអីក្រិនដោះបានអ្នកទាំងអស់គ្នាត្រីប៉ុនប៉ុនឯងប៉ុនប៉ុនមីដៃប៉ុនប៉ុនមីជើងនេះគេចេះទៅយោទៅសំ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 ឲ្យបងលោយើងអ្នកទាំងអស់គ្នាធ្វើការត្រីមិនចេះមើលប្រកាសទាំងអស់គ្នាទេបាទតោះពេលយើងមើលត្រីក្នុងដងហើយឥឡូវនឹងអ្នកទាំងអស់គ្នាយើងមកមើលត្រីក្នុងស្រែម្ដងបាទគឺឃើញថាមានជាប់មួយហើយប៉ុន្តែក្នុងស្រែនឹងគឺដល់កកហើយត្រីជាប់ប៉ុនប៉ុនមីដៃមិនដឹងស្អីគេទេអត់ចូលលេងមកទឹកអ្នកទាំងអស់គ្នាទឹកអត់មានទឹកដាក់ទេទឹកវាតិចតិចទៅមិនចេះដាក់ដាក់លេងលេងទៅព្រោះស្រែនឹងចាក់បានត្រីធំមួយប៉ុនប៉ុនណាត្រីដងមិញអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំធ្វើការត្រីទៅអ្នកទាំងអស់គ្នាចាំពេលខ្ញុំដោះហើយខ្ញុំទៅមើលប្រកាយនៅមុខទាំងអស់គ្នាទៀតបាទប៉ុនប៉ុនហ្នឹងបាទត្រីមិនធំទេទូចទូចត្រីស្រែបើអាធំធំចូលទៅក្នុងដងអស់ហើយបន្ទាប់ពីយើងបានដាក់នុយហើយគឺនុយយើងគឺជិតអស់ទៀតហើយអ្នកទាំងអស់គ្នាមួយយប់នឹងគឺដាក់ទៅក្នុងដងខ្ញុំតាមស្រែតាមបីនោះគឺខ្ញុំរើហើយបានត្រីខ្ញុំចាក់បោះនឹង4 10ត្រីហើយឥឡូវនេះគឺយើងដើរមើលប្រកាយអូខូនកែមនឹងនេះចាប់ខូនកែមមួយសិនប៉ប់ឥឡូវនេះគឺយើងទៅមើលប្រកាយយ៉ាងមួយនេះអ្នកទាំងអស់គ្នាទាញអូច្រាញ់អ្នកទាំងអស់គ្នាអើយយើងក្នុងដងខ្ញុំមានត្រីធំស៊ីគឺមានតែត្រីច្រាញ់ទេមិនដឹងវាស្អីវាទេខ្ញុំក្នុងជីវិតខ្ញុំសត្វត្រីច្រាញ់ទីបំផុតលើលោកយើងមិនស៊ីនុយអ្នកទាំងអស់គ្នាជាធម្មតាវាស៊ីតែចឹកចឹកចឹកឲ្យអស់សាច់ទេសត្វតែឆ្អឹងទុកឲ្យគេស៊ីមែនអាណាស៊ីឆ្អឹងដែរវាពោះអត់ទីក្រាញ់គេទៅចឹងក្រាញ់បោះលៀនមែនឥឡូវហ្នឹងគឺបានឲ្យមួយយុទ្ធហើយតែអាំងស៊ីនឹងយប់នេះអ្នកទាំងអស់គ្នាឥឡូវហ្នឹងកុំទុកវាយូរនេះទីក្រាញ់ដល់កោមើលគឺសិតថ្មងមិនដឹងជាស្អីគេទេហ្នឹងឯងអ្នកទាំងអស់គ្នាឥឡូវខ្ញុំធ្វើការដល់ទីក្រាញ់មួយដាក់នុយខ្ញុំទៅមើលប្រកាយបន្តទៀតបាទ